នៅក្នុងថ្ងៃ13ខែកក្កដានេះនៅឯសហគមន៍អរ៉ុបសភីអរ៉ុបនៅមានការប្រជុំពិគ្រោះវិភាសាគ្នាស្ដីអំពីបញ្ហាថាតើកាត់ចំណួយផ្ដោចំណួយឬក៏ផ្អាក់ចំណួយមកដល់ប្រទេសកម្ពុជាគណៈ ਵ េដិសហគមន៍អរ៉ុបកាលពីថ្មីថ្មីកន្លងទៅនេះបាន ចេញនៅសេចក្តីប្រកាសមួយសូមឲ្យរដ្ឋាភិបាលខ្មែរនិងបកនយោបាយខ្មែរដែលមានអស្ណ័ក្នុងសភាបន្តព្រោះវិភាសាគ្នាឲ្យជប់ធូរទុកបុកមនីញទៅលើកម្មាជុនស៊ីវិលសង្គមជាដាមនោះប៉ុន្តែមកដល់ពេលនេះគេយល់ឃើញថារដ្ឋាភិបាលខ្មែរនិងអ្នកនយោបាយខ្មែរមិនតាន់មានការសរស្រួលគ្នាទើបឲ្យឈានទៅដល់ការប្រជុំពីគ្រោះជាបော်ខាងនេះនៅក្នុងវគ្គខាងក្រៅវគ្គទី2នេះយើងខ្ញុំនៅមានកិច្ចសភាជាមួយអ្នកវិភាហើយកិច្ចរៀបក៏ដូចជា ಮಂತ್ರಿ គណៈបកកណ្ដាលស្ដេចអំពី តារទាតទៀតនេះមានទស្សនៈមួយដែលជាមិនមែនជាចំហរបស់ BTVT លើកឡើងអំពីថាផ្ដាច់ចំនួនមិនមែនជាដំណោះស្រាយនៅឡើយយើងខ្ញុំសូមអាននៅខ្លឹមសារទាំងអស់នេះដូចតតទៅសង្គមថានេះពេលអនាគត កូនចៅចៅទួតចៅលឹកចៅលីនៃអតីតកាលអាណាចក្រខ្មែរដ៏រុងរឿងនាសម័យមហានគរក្រោមព្រះរាជកិច្ចដឹកនាំរបស់ក្សត្របដឡបាញ់ដបីខ្លាំងពូកែប្របាទជ័យវរម័នទី7និងបានរស់អាស្រ័យពឹងទាំងហើមអ្នកដតីទៀតឡើយក្សត្រនិងអ្នកដឹកនាំសម័យនេះនឹងដឹកនាំប្រជារាស្ត្រឲ្យទទួលទៅរកការរីកចម្រើនដោយសម័យមហានគរដ៏រុងរឿងពូជខ្មែរធ្លាប់តែខ្លាំងពូកែទឹកដីធំលវងលវើយប្រជារាស្ត្រសម្បូរសប្បាយ ប៉ុន្តែដោយសារតែប្រវត្តិសាស្ត្របានធ្វើឲ្យប្រទេសជាតិប្រជាជាតិជួបនូវទុក្ខលំបាកគ្មានពេលស្រសរានរອບទាំងទឹកដីដែលមានវិសាលភាពធំធេងបានរួមតូចសល់ត្រឹមតែសត្វថ្ងៃនេះក៏ដោយសារតែខ្មែរបានយល់ដឹងពីប្រវត្តិសាស្ត្រហើយអ្នកដឹកនាំខ្មែរឈប់ជាងប់ងល់មនោគមវិជ្ជាបរទេសទៅពើធ្វើឲ្យខ្មែរអាចបង្រួបបង្រួមទឹកដីដែលនៅសេសសល់នេះបញ្ចប់សង្គ្រាមបង្ហូរឈាមខ្មែររកវិញខ្មែរក្រោមព្រះរាជចេតនារបស់សម្តេចព្រះបរមរតនកោដ្ឋ រដ្ឋបាលនរោដមសីហនុដកឆ្លេះវៃនិងដង្ហែដោយស្មោះត្រង់របស់សម្តេចដេជហ៊ុនសែនព្រមទាំងអ្នកច្នៃហាជាតិដទៃទៀតគ្រប់ទិទីបានធ្វើឲ្យសន្តិភាពកើតមាននៅថ្ងៃ23ខែតុលាឆ្នាំ1991និងនយោបាយឆ្នះឆ្នះនៅថ្ងៃ2ធ្នូឆ្នាំ1998ឥឡូវនេះកម្ពុជាកំពុងតែអភិវឌ្ឍប្រទេសដោយឆ្លងកាត់នូវការលំបាកនិងត្រូវរៀនសូត្រដកបាត់ពិសោធបន្ថែម ដែលអាចនិយាយបានថាកំណែតํម្រងស៊ីចម្រើក្នុងគូបំណ្ណងតើមួយគត់គឺរំដោះប្រទេសជាតិប្រជារាជាចេញពីភាពក្រីក្រអយុត្តិធម៌ដែលនៅសេះសល់ក្នុងសង្គមដែលបានបន្សល់ទុកដោយសារតែសង្គ្រាមជិត40ឆ្នាំកន្លងមកដើម្បីនាំវិជាសឲ្យមានជីវភាពកាន់តែប្រសើរក្នុងនោះគឺរូបគ្នាវាយកំទេចភាពក្រីក្រនិងភាពអយុត្តិធម៌ ដោយឆ្នេះខ្មែរយើងនីសតវត្សទី21នេះត្រូវពួតដៃគ្នាដោយស្មោះត្រង់កំរត់ទៅពឹងពាក់អ្នកខាងក្រៅក្នុងផ្លូវមិនល្អនាំឲ្យគេមាក់ងាយជាតិសាសន៍យើងកាន់តែខ្លាំងដែលទីបំផុតយើងនោះលះចោលទៅក្នុងអន្តរជាតិបរទេសខ្លះដែលមានចិត្តមិនស្មោះត្រង់នឹងយើងវានឹងនាំភ័យយន្តរាយមកកាន់ប្រតិជាតិសាសន៍ជាថ្មី បរទេសមិនស្គាល់ខ្មៃច្បាស់ដោយចិត្តសះយើងទេមានតែចិត្តសះយើងទេដែលស្គាល់គ្នាច្បាស់បើទោះបីជាជន់រួមជាតិយើងខ្លះបានគ្រៀតឆ្ងាយពីស្រុកដោយសារតែបរទេសយកមនុស្សគម្ពុជានឹងក្របបែកមកទម្លាក់នៅក្នុងប្រទេសរបស់យើងកាលពីជាង40ឆ្នាំមុនយ៉ាងណាក៏ដោយនៅពេលនោះ ពិតមែនហើយថាយើងធ្វើប្រទេសនៅបញ្ហាមួយចំនួនដែលនាំឲ្យអ្នកដឹកនាំជាតិយើងបច្ចុប្បន្នឬមុតឬក៏ដាក់គ្នាវាចប្រហាគ្នាដោយសម្ដីយ៉ាងណាក៏ដោយក៏ប៉ុន្តែចូលយើងទាំងចិត្តថាយើងជាជាតិសាសន៍ខ្មែរតមួយដូចគ្នាត្រូវចេះអត់អោនអាជាស្រ័យនិងបន្តចិត្តទៅវិញទៅមកដើម្បីយើងមានអេកភាពជាតិពិតប្រកបកុំឲ្យបរទេសអាំងអីផ្ដាច់ជំនួយស្ទើរគ្រប់ពេលឲ្យតែខ្មែររត់ទៅពឹង បរទេសទៀតសោតមិនថាអឺរ៉ុបអាមេរិកឬអ្នកណាទេឲ្យតែមានដឹកនាំផ្នែកឆ្លោះគ្នាអង្គអីគម្រាមតែផ្ដាច់ជំនួយការផ្ដាច់ជំនួយមិនមែនជាដំណោះស្រាយសម្រាប់អស់លោកទេតែវារត់តែធ្វើឲ្យបែកបាក់សាមគ្គីឲ្យបរាជិះរិះខ្មែរនិងប្រទេសខ្មែរជាអ្នកខាតបង យ៉ាងហើយណាស់ក៏ប្រទេសទាំងនោះធ្លាប់បានពឹងពាក់ផ្នែកខ្មែរក្នុងក្របខ័ណ្ឌផលប្រយោជន៍ប្រជាជាតិគេផងដែរយ៉ាងណាក៏ដោយចោះចৌអ្នកដឹកនាំសញ្ជឹងគិតថាត្រូវតែចេះនយោជន៍រកគ្នាតាមគោលការណ៍ព្រះពុទ្ធអវັດស្មោះត្រង់ពិតប្រកបមិនវិជ្ជវទៅធ្វើឲ្យប្រទេសជាតិឆ្លងផុតពីបរទេសមយ៉ងាយបរទេសនៅពេលនេះមិនទុះបីជាអ្នកផ្ដាល់អំណាចទីនដល់ខ្មែរអ្នកត្រូវតែថ្លឹងថ្លែងឲ្យຫມត់ចត់កុំអាងអីផ្ដាច់ជំនួយគៀបសង្កត់អ្នកត្រូវចាំថាយើងជាពូជសត្វ តែបាតជ័យវរមន្ទី7ដែលបានស້າງអង្គរដល់លបាញ់3ថ្ងៃຫນ້າមួយយើងនឹងងើបផុតពីឋានៈជនក្រីក្រអ្នកនឹងត្រូវការប្រទេសយើងខ្ញុំវិញជាមនខានភពផែនដីកង់មូររទេសខ្មែរក៏មូរដែរដូច្នេះมันប្រកាសថាអ្នកនឹងមិនជួបภัยយ៉ន្តរាយដោយប្រទេសកម្ពុជាឡើយហើយកម្ពុជាក៏កងមានថ្ងៃខ្លួនคลายទៅជាប្រទេសអ្នកមាននោះដែរដូច្នេះជីមិនផុតពីការពឹងពាក់គ្នាទៅវិញទៅមកនោះឡើយ សូមប្រទេសអ្នកមានមហាអំណាចខ្លះកំតាំងខ្លួនក្រើកកតោមដាក់ប្រទេសអ្នកទន់ខ្សោយខាងពេកដូចជាខ្មែរនៅពេលនេះសុភិយសិទ្ធិខ្មែរបុរាណបានចាស់ទុកថាសេដ្ឋីនៅខ្វះអម្បែងរឿងឯប្រទេសអ្នកមានឬអីមិនត្រូវការប្រទេសអ្នកក្រដែលមានអធិបតេយ្យសម្រាប់ការគ្រប់គ្រងរបស់ខ្លួនលើឆាកអន្តរជាតិសង្ឃឹមថាកម្ពុជានឹងមិនទទួលរងនឹងការបដិជណួយឬប្រមាថពីអ្នកដតីឡើយហើយក៏រំពឹងថាអ្នកនយោបាយខ្មែរបច្ចុប្បន្ននឹងបន្តຈັດរៀបរៀង លួនងារមកគ្រប់រອບអានគ្នាការជជែកគ្នាដោយមិនចាប់ដៃជន់ជើងដើម្បីកុំអោយអវ័យដែលគេយល់ថាជាឧបសគ្គនោះឲ្យមកចប់ត្រឹមផ្នែកនិងផ្នែកជជែកគ្នាដោយគ្មានបរទេសលូកលាន់គេនឹងរងចាំតែសាសតទៅយើងរំពឹងថានៅក្នុងពេលដ៏សមរម្យណាមួយពីគីផ្នែកដែលមានចំនួននឹងគ្នាឬក៏យល់ឃើញថាមិនតាន់សោះស្រួលគ្នាចំណុចណាមួយអាចនឹងឈានដល់ចំណុចមួយដែលធ្វើឲ្យប្រជារាទទួលបាននៅពីត្រចៈតជុំ